ខ្ញុំជ្រួចពីដើម40គ្រាប់ហើយនឹង30គ្រាប់តិចទៀតយើងសាកល្បងបងអស់គ្នាអូយអូខ្វាយខ្វាយហើយលើដល់ទូចទូចទៅកន្លែងដាល់វិញI'm so-